ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនំរបដាលវិជីវៈនិងជាប្រធានក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមានៅក្នុងពេលបើកកិច្ចប្រជុំក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាផ្នែកវិជ្ជាភ័ណ្ឌកាត់ដេរផលិតស្បែកជើងនៅផលិតផលធ្វើដំណើរនិងកាបូបលើកទី4ដើម្បីពិភាក្សាលើការកំណត់តួលេខប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជិតសម្រាប់ឆ្នាំ2025ខាងមុខនេះបានបញ្ជាក់ថាថ្ងៃនេះដំណើរការកិច្ចប្រជុំលក្ខណៈត្រីភាគីជាលើកទី4ក្នុងខណៈពេលដែលភាគីនយោជកបានប្រជុំគ្នាផ្ទៃក្នុងចំនួន3ដងរីឯភាគីកម្មករនយោជិតក៏បានប្រជុំផ្ទៃក្នុងដូចគ្នាចំនួន4ដងឯកឧត្តមរដ្ឋមន្ត្រីបានបន្តថាការប្រជុំលក្ខណៈត្រីភាគីកន្លងមកនេះគឺមានវឌ្ឍនភាពជាបន្តបន្ទាប់ហើយតាមអ្វីដែលបានឯកភាពថ្ងៃនេះកិច្ចប្រជុំគឺនឹងអាចបញ្ជាក់គោលជំហរសារជាថ្មីម្ដងទៀតដើម្បីពិនិត្យស្ទីបស្ទង់មើលថាតើអាចមានចំណុចស៊ីសង្វាក់គ្នាដែរឬអត់ហើយក្នុងករណីដែលមិនអាចឈានដល់ការមិនត្រូវរើគ្នាទៀតនោះគឺយោងទៅតាមច្បាប់ស្ដីពីប្រាក់ឈ្នួលអបបរមាគឺនឹងបន្តបើកកិច្ចប្រជុំបន្តទៀតនៅពេលខាងមុខហើយប្រសិនបើកិច្ចប្រជុំបន្តនៅតែមិនអាចត្រូវរើគ្នាថែមទៀតនោះនឹងឈានដល់ដំណើរការបោះឆ្នោតក្នុងកិច្ចប្រជុំបន្តនោះតែម្ដងដើម្បីសម្រេចបាននូវការកំណត់តួលេខតែមួយសូមបញ្ជាក់ផងថាកាលពីកិច្ចប្រជុំក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាផ្នែកវិជ្ជាភ័ណ្ឌកាត់ដេរផលិតស្បែកជើងនៅផលិតផលធ្វើដំណើរនៅកាបូបលើកទី3នៅថ្ងៃទី6ខែកញ្ញាកន្លងទៅភិគីនយោជកបានយល់ព្រមដំឡើងបន្ថែមពីចំនួន1ដុល្លារទៅចំនួន2ដុល្លារគណៈដែលភិគីសហជីពតំណាងឲ្យកម្មករនយោជិតបានបន្ថយតួលេខពីចំនួន14ដុល្លារមកចំនួន10ដុល្លារលើប្រាក់ឈ្នួលបច្ចុប្បន្នចំនួន204ដុល្លារកត្រឹមក្នុងឆ្នាំ2024នេះប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតមានចំនួន204ដុល្លារក្នុងមួយខែដោយមិនគិតពីប្រាក់អត្ថប្រយោជន៍ផ្សេងៗ